ដំណឹងជ្រើសរើសកម្មករកម្មការិនីពីរោងចក្រផលិតកាបូបក្រុមហ៊ុន Sinconda Laser Industrial ឯកជនជារោងចក្រផលិតកាបូបយើងខ្ញុំកំពុងត្រូវការជ្រើសរើសកម្មករកម្មការិនីដើម្បីមកបម្រើការងារផ្នែកដេរដែលមានជំនាញស្ទាត់ប្រធានក្រុមត្រួតពិនិត្យគុណភាព QC ផ្នែកកូនក្រុមត្រួតពិនិត្យគុណភាពជាច្រើនអ្នកផងដែរប្រធានក្រុមតកាត់អ្នកជំនាញដេរម៉ាស៊ីនក្បាលសេះមានប្រាក់ជំនាញ30ដុល្លារប្រាក់រង្វាន់ប្រចាំខែចាប់ពី30ដល់60ដុល្លារអ្នកជំនាញដេរម៉ាស៊ីនម្ជុលមួយកុំព្យូទ័រមានលុយជំនាញចាប់ពី10ដល់20ដុល្លារនិងមានប្រាក់រង្វាន់ប្រចាំខែចាប់ពី10ដល់50ដុល្លារអត្ថប្រយោជន៍ដែលទទួលបានប្រាក់ខែគោល208ដុល្លារឡើងទៅប្រាក់ធ្វើការទៀងទាត់លុយព្រីន10ដុល្លារក្នុងមួយខែប្រាក់ធ្វើដំណើរ10ដុល្លារក្នុងមួយខែលុយថ្លៃបាយបន្ថែមម៉ោង2000រៀលក្នុងមួយថ្ងៃប្រាក់រង្វាន់ប្រចាំខែចាប់ពី30ដល់60ដុល្លារប្រាក់ឧបត្ថម្ភសម្រាប់ថ្លៃបាយថ្ងៃត្រង់1500រៀលក្នុងមួយថ្ងៃប្រាក់បន្ថែមម៉ោងដល់ម៉ោង18 60ដុល្លារឡើងទៅក្នុងមួយខែប្រាក់អតីតភាពចាប់ពី2ដល់11ដុល្លារប្រាក់បំណាច់កិច្ចសន្យា5%និងប្រាក់បំណាច់ឆ្នាំធានារ៉ាប់រងពីបសសបញ្ជាកម្មករកម្មការិនីទាំងអស់តម្រូវឲ្យមានអាយុចាប់ពី18ឆ្នាំឡើងទៅឯកសារដែលត្រូវមានអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសម្បត្តិកំណើតនិងរូបថតអាសយដ្ឋានផ្លូវជាតិលេខ4គីឡូម៉ែត្រលេខ25ភូមិព្រៃទំពូងឃុំពើកស្រុកអង្គស្នួលខេត្តកណ្ដាលសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ010 711 877 015 790 383 096 582 07 66សាកសួរបានក្នុងម៉ោងធ្វើការសូមคลิกបន្តរបស់បងប្អូនដែលកំពុងស្វែងរកការងារធ្វើបានទទួលដំណឹងនេះផង។